នៈមោទស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធោសនៈមោទស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធោសនៈមោទស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធោរិកិរិយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានព្រះព្រះអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញៃយថាទាំងពួងដោយប្របីចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយោសន្និសន្នោវរពុទ្ធិមូលេមិរំសាសេនំមហាតੰវិជ័យយោសម្ពុទ្ធិមិកេឆេអនន្តញាណោលោកន្តមោតੰបណមាមិពុទ្ធំព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអនាបាណសតិកម្មដ្ឋានលើរតនបល្ល័ង្គក្រោមលំពោធិព្រឹក្សដ៏ប្រសើរបានចាញ់នៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពុទ្ធិញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសត្វលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពយេចពុទ្ធិអតីតាចយេចពុទ្ធិអនាគតាបច្ចុប្បន្នាចយេពុទ្ធិអហង្វន្តិមិសាបតិព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធនៅពេលកន្លងទៅហើយក្រៃព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាជាព្រះពុទ្ធក្នុងកាលខាងមកក្រៃព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធក្នុងផលតកាលនេះក្រៃខ្ញុំព្រះករុណាសូមប្រាប់ថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះក្រុមកាលទាំងពួងអិតិបិសោភគវាអរហង្គព្រះដ៏មានព្រះភិយអង្គនោះត្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសង្សារពលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវចីបយោគសម្មា
ងគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវិជ្ជាចរណសម្បន្នោទ្រង់ព្រះនាមថាវិជ្ជាចរណសម្បន្នោរួងព្រះអង្គបរិបូរដោយវិជ្ជា3និងវិជ្ជា8និងចរណ15សកតោទ្រង់ព្រះនាមថាសកតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋានគឺអមតមហានិព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាទីគុណរកបុគ្គលណាមួយស្មើគ្មានបរិសទ្ធិមសារតេទ្រង់ព្រះនាមថាបរិសទ្ធិមសារតេព្រោះព្រះអង្គជាអ្នកទូនមាននៅបរិសុទ្ធដែលមានឧបនិស្ស័យគួរនឹងទូនមានបានសត្វថាទេវមនុស្សានាងទ្រង់ព្រះនាមថាសត្វថាទេវមនុស្សានាងព្រោះព្រះអង្គជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរាអរិយសច្ចហើយញ៉ាំងអ្នករតីឲ្យត្រាស់ដឹងផងព្រះកវីទ្រង់ព្រះនាមថាព្រះកវីព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភូមិជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយណតិមេសរណង្អញ្ញង វត្ថរតេជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណង្វរង្គមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសច្ចវាចេណហោទុមេជយមង្គលំសូមសិរីសួស្តីជយមង្គលជោមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាក្យសច្ចនេឧត្តមង្គេណវន្តេអង្គបាទបង្សងវរុត្តមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងទូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធប្រសើរពងខ្វងដោយអវយវៈដ៏ឧត្តមគឺថ្មងពុទ្ធេយោខលិតោតោសោតោអេណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោកមតោតាំងមេមាំងនោមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោដល់ខ្ញុំព្រះករុណាអតហង្គិការីយបថោយនេនងមោខបវេសាយឧជុជមគោធម្មោអយ៉ាងសន្តិការោបណៃតោនៃយានិ
កោតាំងបណមាមិធម្មំព្រះសត្ថធម្មឯណាជាធัวប្រកបដោយអង្គ8ប្រការជាគន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាញជន់ដែលប្រាថ្នានៅព្រះនាមពៀនឲ្យចូលទៅកាន់ព្រះនាមពៀនបានព្រះធัวនេះជាធัวធ្វើឲ្យត្រជារមាប់បងនៅភ្លើងតំភ្លើងកែលែជាធัวដ៏អត់ដំជាគុណញាញសាត់ឲ្យចេញចាសង្សារទុក្ខខ្ញុំព្រះករុណាសូមប្រាថ្វាយបង្គំនៅព្រះសាទធម្មនោះដោយគោរពយេចតធម្មាអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្តាមិសាបតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធត្រង់ប្រដេយស្ថានទៅក្នុងកាលសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះក្រោមការទាំងពួងសវៈកហាតោភគវតាតហមោព្រះបរិយត្តិតេធัวគឺព្រះត្រៃបិដកជាធัวគឺព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់សំដែងហើយដោយល្អធម្មោព្រះនពលោកតរតោមាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិតេកោជាធัวគឺព្រះអរិយបុគ្គលទាំងពួងដឹងបានឃើញបានដោយបច្ចវេកនាញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលដតីនោះនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអកាលិកោជាធัวឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមេកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហេបាសេកោជាធัวគួរដល់អេហេបាសវិធីគឺថាបើព្រះអរិយបង្គុលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដតីឲ្យចូលមកមើលបានអោបនយិកោជាធัวគឺព្រះអរិយបុគ្គលគប្បីបងអោនចូលមកទុំក្នុងខ្លួនដោយអំណាចនៃពាវនាបច្ចត្តាំងវេទិតាពោវិញ្ញូហេជាធัวគឺអ្នកប្រាជ្ញទាំងឡាយមានឧបកតេតញ្ញូបុគ្គលជា
ាដើមគួបបីដឹងគួបបីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណតិមេសរណังអញ្ញังវត្ថុដតេជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយធម្មមេសរណังវរังមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹកដល់ប្រសាទរបស់ខ្ញុំព្រះករុណាអេតេនសច្ចវច្ចេណហំតមេចយមង្គលាំងសូមសេរីសួស្តីចយមង្គលលោកមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាក្យសច្ចនេះអត្តមង្គេណវន្តេហំធម្មញ្ញចតុវិធាំងវរังខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដល់ប្រសាទមានពីរប្រការគឺព្រះបរិយត្តិឯធម៌និងប្រណប្បលោកតរធម៌ដោយអវយវៈដ៏ឧត្តមគឺបងធម្មេយោខលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លន់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មោកម្មតោតាំងមមង្គសូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសង្ឃោវិសុទ្ធោវរតកណៃយោសន្តិនត្រិយោសាបពមលបបហៃណោគុណេហេឯកេហេសមិទ្ធិបតតោអនាសវោតាំងបណមាមិតង្កំព្រះអរិយសង្ឃឯណាដល់បរិសុទ្ធវិស័យជាតកណៃយបុគ្គលដល់ប្រសាមានឥន្ទ្រីរមអបហើយមានមន្តិលគឺរាគាតិកិលេទាំងពួងបន្សាត់បងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដល់ច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាប្រខៃណាស្របខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពយេចសង្គហេអតីតាចយេចសង្គហេអនាគតាបច្ចុប្បន្នាចយេសង្គហេអហង្វន្តិមិសាបតិព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខដែលព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនៅក្រុមការទាំងពួងសុបដិប
បណ្ណោភិក្ខវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភិក្ខុលោកប្រតិបត្តិដោយប្រពៃគឺប្រតិបត្តិតាមគន្លងព្រះណព្វលោកន្តរតោឧជុបដេបណ្ណោភិក្ខវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភិក្ខុលោកប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាមជ្ឈិមបដិបត្តិញាយបដិបណ្ណោភិក្ខវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភិក្ខុលោកប្រតិបត្តិដើម្បីត្រាស់ដឹងនៅព្រះនិព្វានជាស្ថានសេមផលចាត់ទុកទាំងពួងសាមីជាបដិបណ្ណោភិក្ខវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភិក្ខុលោកប្រតិបត្តិមីមេនិងសកតិគាមីផលជាគូមួយអនាគាមីមេនិងអនាគាមីផលជាគូមួយអរហត្តមេនិងអរហត្តផលជាគូមួយអត្តបរិសពកកលាបរៈរៀងជាបរៈបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តិមេមួយសោតាបត្តិផលមួយសកតិគាមិមេមួយសកតិគាមិផលមួយអនាគាមិមេមួយអនាគាមិផលមួយអរហត្តមេមួយអរហត្តផលមួយអេសភិក្ខវតោសាមកសង្ឃោសង្ឃទាំងនោជាសង្ឃសាវកនៃព្រះធម្មមានព្រះភិក្ខុអាហុណៃយោលោកគួរទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសើហើយនាំមកអំពីចម្ងាយបងអើចូលមកបូជាបាហុណៃយោលោកគួរទទួលនៅអាគន្ធកទានគឺទានដែលបុគ្គលតាតែងដើម្បីញាតិនិងមិត្តដែលមកកំពីទើបសេងសេងហើយបងអើចូលមកបូជាតកេណៃយោលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ជលិករណីយោលោកគួរដល់អញ្ជលិកម្មដែលសាទវលោកគប្បីធ្វើអនុត្តរង្គបញ្ញាខេតាំងលោកាសៈលោកជាបញ្ញាខេគឺជាទីដោះឡើងនៃពូជគឺបុណ្យនៃសាទវលោករកខេតដតីក្រៃលែងយ៉ាងគ្មាន
ណត្ថិមេសរណង្អញ្ញង វត្ថតតិជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយសង្ឃោមេសរណង្វរង្គមានតែព្រះសង្ឃជាម្ចាស់ជាទីពឹងទីរលឹកដល់ប្រសាររបស់ខ្ញុំព្រះករុណាហេតេនៈសញ្ញាវៃចេណហោតមេជាយមង្គលាំងសូមសេរីសួស្តីជាយមង្គលយោមានដល់ខ្ញុំព្រះករុណាដោយតរិយាបុណ្យនៅពេលសច្ចានេអត្តមង្គេណវន្តេហង្សង្ខេញចតុវិធោតតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមាន២ប្រការគឺសមតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏ឧត្តមគឺត្បូងសង្ខេយោកាលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃោខមេតតាំងមមាំងសូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោដល់ខ្ញុំព្រះករុណាយោកបកោដីហេបេអបមៃយ៉ាងកាលង្ករន្តោអតិតុកការានិខេទាំងកតោលោកហេតាយនីថោនមោមហាករណិកាសតាសាព្រះពុទ្ធជាទីពឹងជាពុំនឹងសពសត្វតាព្រះអង្គការប្រាថ្នាធ្វើកសាងអកាលយុរមដោយកតកម្បាចង្គណនីហូកិនគូបានត្រាជាសពបញ្ញូច្បាស់ជាគ្រូលោកភូមិឋានធ្វើកម្មជាកំរសនេះក៏ត្រពំបានតោយាលំបាកប្រានប្រប្រយោជន៍ដល់សំសានខ្ញុំសូមអសរសាចិត្តប្រាថ្នាបង្គំថ្វានព្រះពុទ្ធករណាសត្វនុជាទីពឹងសពកាលអសម្ពុធាំងពុទ្ធនិសេវិតាំងយ៉ាងព្រះវាព្រះវង្គេចតិជីវលោកោនមោអវេជាតិកិលេសជាលាំងវត្ថាំងសេណោធម្មវរាសតាសង្ឃសត្វតែងក៏ស្លាប់បងព្រោះចំណងកម្មជាកុលឲ្យវិលវល់អន្តរក្នុងភពតូចនិងភពធំហើយតែមិនដឹងធัวជាម្ចាស់ល្អស្អាតសខំគឺព្រះពុទ្ធសែបសំចិត្តខ្ញុំសូមនមស្ការនៅធัวប្របីពិនវិសេសសត្វនៅឯណាកាត់បងអវេជាគឺបណ្ដាញកិលេសហើយគុណេហយោសីលសមាធិបញ្ញាវិមតតញ្ញាណបពុទ័យហយោតោខេតัญចេនាណังកុសលតេកានังតមរយសង្ខាំងសរសាន
អ្នកមានមេព្រះសង្ឃអង្សាវៈមានសង្វរាសទ្ធាត្រង់គប់ដោយគុណសិលត្រង់និងសមាធិបញ្ញានិងវិបត្តិញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញាខេតតាចន្ទ្រកាជាកោសលខ្ញុំសូមអសរសីដល់ព្រះរិយាបង្គុលជាបនព្រះទសពលជាមង្គលដល់សំសាត់អិជេវមច្ចន្តនមស្សនៃយ៉ាងនមស្សមនរតនតយ៉ាងយ៉ាងបញ្ញាភិសន្ទាំងវិបលង្ហលាថងតសានុភាវេណហតន្តរាយោខ្ញុំសូមនមស្សការលកហថាអន្តរសីបង្គំគុណទាំងបីគុលលំត្រៃលោកាសូមបន់កកកសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដោយចលសាធម្មទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអរភិបញ្ញាលៀបជាប្រធានកំបញ្ញាស័យមានសំបានសានកំមានមោះដោយគុណនមស្ការត្រៃរតនាប្រសាពងសូមអានិសង្ឃនោះណដល់ថាណពៀនអងវន្ទាមិពុទ្ធំភវបារតនំតិលោកកេតំតិបវេកនិយថាងយោលោកសេដ្ឋោសកលំកិលេសង្ខេត្វានពោធិសច្ចនំអនន្តំព្រះសម្មាសម្ពុទ្ធឯណាព្រះអង្គប្រសើរក្នុងលោកទ្រង់កាត់បងនៅកិលេសទាំងអស់បានហើយញ៉ាំងជួនជាអនន្តឲ្យត្រាដឹងហើយខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនោះព្រះអង្គឆ្លងផុតអំពីច្រាំងនៃភពហើយព្រះអង្គជាទង់ជ័យនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសពសត្វក្នុងត្រៃភពយ៉ាងណាមតិយនតិយាបលេណេចតៃរេយ៉ាងសច្ចពន្ធគិរិកេសុមេនេចលកកេយ៉ាងតតយោនកពរេមុនីណោចបាទាំងតੰបាទលាញ់ចនមហង្សរសានាមេមេស្រាមប្របាទឯណាដែលប្រសម្ពុតត្រង់ប្រដេសឋានតុងលើភ្នោកសាច់ទៀបឆ្នេនៃស្ទឹងឈ្មោះអនមតិស្នាមប្របាទឯណាដែលប្រសម្ពុតត្រង់ប្រដេសឋានតុងលើភ្នំសាច់ជាពន់និងលើភ្នំសមណកោតស្នាមប្របាទឯណាដែលប្រសម្ពុតត្រង់ប្រដេសឋានតុងក្នុងយោនកបរីខ្ញុំសូមក្រាបថ្វាយបង្គំដោយត្បូងចំពោះទៅប្របាទនិងស្នាមប្របាទទាំងនោះនៃព្រះតាជាមុនីសវណ្ណមាលិកេសវណ្ណបាបតេសមណកោដេយោនកបរេនមតិយនតិយាបញ្ចបាទវរង្ឋានំអហង្វន្ទា
មិទុរតោខ្ញុំសូមនមស្សការអំពីចំណាយនៅឋានដែលមានប្របាទ10ប្រសា5កន្លែងគឺឋានលើភ្នំសវណ្ណមាលើក1លើភ្នំសវណ្ណបរពត1លើភ្នំសមណកោត1ក្នុងយោនកបរី1ក្បែរស្ទឹងណាំអតិ1ហោតុសាពៀងសុមៀងកលៀងសុមៀងគលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចុះមានដល់ខ្ញុំរាខន្ធុសាពៈទេវតាទេវតាទាំងពួងទាំងឡាយចុះរសានៅខ្ញុំសាពពុទ្ធាអនុភាវេណាដោយអនុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសាពព្រហ្មមាលោភាវេណៈដោយអនុភាពនៃព្រះធម៌ទាំងពួងសាពសង្ឃាលោភាវេណៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសតថេហោតនិរន្តរំសូមសិរីសុស្ដីចូលមានដល់ខ្ញុំឲ្យបានក្រុមពេលកំបីមានចន្លោះឡើយបតតិទានគាថាយ៉ាងកេងចេកុសលកម្មង្កតតពាំងកិរិយាមមមកាយេនវិជាមនសាតេជសេសុកតังកតังយេសតតាសញ្ញោអដ្ឋយេចសតតាអសញ្ញោកតังបញ្ញាបលังមៃហង្សាបេទិគិភវន្តតេយេតังកតังសវិតិតังតនังបញ្ញាបលังមយេយេញាតតតនជានន្តិតេវិកន្ធវានិវេតយងសប្បេលោកម្មយេសត្តាជីវន្តាហារហេតុកាមេនុញ្ញំកោចនังសប្បេលផន្តមេមេចេតសាតេកម្មកុសលឯណាដែលជាការអត់សើមកយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិនកុសលទាំងអស់នោះអាចជួយដងជួយបង្ខិនណំសាទដល់ចប់ចិត្តថានៅនីឋានដល់ដំសាសនាមានសញ្ញាមនុស្សទេវតាឬអិនព្រមដែលមានសត្វតូចធំព្រមទាំងសាសអត់សញ្ញាសូមបានចំណែកបុណ្យតែជាគុណដ៏ថ្លៃថ្លាយើងខ្ញុំបារចនាចាត់ចែងការកុសលនឹងយ៉ាងទៀនសត្វឯណាថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្រឹងឲ្យដំណឹងយ៉ាងនេះថារាជជននៅឯណោះស្រីឬប្រុសបានជ្រះថ្លាក៏សាងពុញកិរិយាវត្ថុជាផ្លូវឆាតឆាយឲ្យគេអត់ទៅផលឲ្យបានដល់អ្នកទាំងឡាយយូរមានចិត្តស្រស់ស្រាយបន្ទន់កាយទទួលយកសត្វលោកទាំងអស់នោះដែលបានរស់តរៀងមកដោយបានបរិភោគនៅអាហារទៅរស់បានសត្វទាំងអស់នោះណាបានសុខាសពគ្រប់ប្រាណអាហារយ៉ាងចំណាសូមឲ្យបានកុំខានឡើយសូមអ
យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមអោយព្រះពុទ្ធសាសនាតែទូទៅពេញសកលលោកសូមអោយលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសង្ឃាមុនីសម្ពន្ធទ្រង់ត្រាថាណាថេសន្តេបរាំងសុខាំងពុំមានសេចក្តីសង្ដតិក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនីសាធុនមោតាសៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធាឥតិបិសោភគវៈអរហំសម្មាសម្ពុទ្ធវិញ្ជាចរណសម្បន្នោសុគតោលោកវិទូអនន្តរោបរិសត្យមមសាមតិសន្ថាទេវមនោសានំបន្ទោភគវាតិកំអរហំទីគណនាសំយន្តំបន្ទំសរសាអ្នកមេមេតាញ់ចបន្ទំអិមេហេសាការេអេអភិពុជាយាមិស្វាកហាតោភគវតាធម្មោសន្តន្តេកោអាកាលិកោអេហេបាសិកោអោបាណាយិកោបាចាតំវេទិតាបោវេញ្ញោហៃតេតំស្វាកាតាទីគណសង្យតតំសាអ្នកមេមេតាញ់ចាធម្មំអិមេហេសាការេហេអភិពោជាយាមិសុបដិបន្នោភគវៈតោសាវកសង្ឃោអុជុបដិបន្នោភគវៈតោសាវកសង្ឃោញាយបដិបន្នោទីទាំងចាតតារិបរិសាយុគាមិអាថាបរិសាបកលៀមអេសាភគវៈតោសាវកសង្ឃោអាហុណៃយោបាហុណៃយោទៀអេណៃយោហញ្ចលិករណៃយោសោបាទ
តាញ់ចាសង្ខាអ៊ីមេហេសាការេហេអាពីបោចយាមិអិជេវៈមច្ចន្តនាមាសណៃយ៉ាងវិសន្ទាំងវិបលាំងអាឡាតាំងតាសាមុភាវេនាហតន្តរាយយកខ្ញុំសូមនមស្ការលើកហត្ថាអនសេរសីបង្គំគុណទាំង3ពលលំត្រៃលោកាសូមបន់កងកោសលឲ្យបានដល់យើងខ្ញុំណាបិញបោស្មាធិរាដោយចលសាទុំតូលាយសូមអោយកំចានបងអបមង្គលទាំងឡាយអោយជាចែងចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាពញ្ញាលាជាប្រធានកងបញ្ញរាស័យមានសូមអញ្ញាតកំមានមកដោយគុណនមស្ការត្រៃរតនាប្រសើរពួរសូមអានិសង្ឃនងថាណពៀននងឧបការសមយ៉ាងភន្តេវិសង្ឃវិសង្ឃរាខានាថាយៈតេសារណេណាសាហបញ្ចសីលាយាចាមៈទុតិយំបេមយ៉ាងភន្តេវិសង្ឃវិសង្ឃរាខានាថាយៈតេសារណេណាសាហបញ្ចសីលាយាចាមៈតតិយំបេមយ៉ាងភន្តេវិសង្ឃវិសង្ឃរាខានាថាយៈតេសារណេណាសាហបញ្ចសីលាយាចាមៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈពុទ្ធហង្សរណង្គជហាមិពុទ្ធហង្សរណង្គជហាមិតហមមង្សរណង្គជហាមិធម្មមង្សរណង្គជហាមិសង្ឃង្សរណង្គជហាមិសង្ឃង្សរណង្គជហាមិទុតិយំបិពុទ្ធហង្សរណង្គជហាមិទុតិយំបិពុទ្ធហង្សរណង្គជហាមិទុតិយំបិធម្មង្សរណង្គជហាមិទុតិយំបិធម្មង្ស
តិយម្បិសង្ឃហង្សរណង្គជ្ហាមិទុតិយម្បិសង្ឃហង្សរណង្គជ្ហាមិតតិយម្បិពុទ្ធហង្សរណង្គជ្ហាមិតតិយម្បិពុទ្ធហង្សរណង្គជ្ហាមិតតិយម្បិតហមមង្សរណង្គជ្ហាមិតតិយម្បិធម្មង្សតតិយម្បិសង្ឃហង្សរណង្គជ្ហាមិតតិយម្បិសង្ឃហង្សរណង្គជ្ហាមិតិសរណគហណង្បរិបុណ្ណង មេកំទេបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតិនីតានីវេរមណីសិក្ខាបទំសមាទិយាមិអតិនីតានីវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសោរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសោរាអិមានិបញ្ចសិក្ខាបទានិសាទុកង្កតវាអបមាទេនណិច្ចកាលង្គសមារកហេតាពាំងមេកំទេសីលេនសុគតង្យន្តិសីលេនបហូកសម្បទាសីលេនណពុតង្យន្តិតស្មាសីលាំងវិសោទហយេយន្តវានិវេតយងសាពេលោក